em mình được pro đây nhỉ theo mình đã xoay nó một lối đó để chọn mình sản phẩm thế mình được pro mình đã lại mình được xoay mình đã bắt bắt cứ miên tại cá ảo ใจเย็นเถอะต้องทำด้วยเขาได้สารกับฟักมีการเราถ้ามันถ้าการเราทุกทีมันเราดูใส่ใจเลยคือมันเนื้อใจมันกับตัวที่เขาเลยตัวใส่ยาให้ดูใส่กับซุปเลยนะตัวการนี้เอานั่งคือมีการตัวนี้ បាទកន្លែងនេះខ្ញុំសូមរៀបវីដេអូកាន់បងប្រុសបន្តិចដែលខ្ញុំគ្រប់គ្រងឲ្យសូមផ្ញើវីដេអូអត្ថន័យទាំងស្រុងទៅកាន់បងស្រីជាវិធីការនេះខ្ញុំក៏ជាអ្នកគ្រប់គ្រងបងដែរក៏ប៉ុន្តែខ្ញុំចាប់អារម្មណ៍លើប្រយោគលើឡើងថាមនុស្សប្រុសណាដែលនិយាយថាស្រីមុខលុយគឺជាមនុស្សប្រុសដែលអសមត្ថភាពមនុស្សប្រុសដែលមានការស្រឡាញ់ពិតប្រាកដគឺមានតែការផ្ដល់ឲ្យខ្ញុំអត់បដិសេធការយល់ឃើញរបស់បងទេតែសម្រាប់ខ្ញុំទៅវិញខ្ញុំថាមិនត្រឹមត្រូវទេហើយថាមិនត្រឹមត្រូវមនុស្សប្រុសដែលមើលឃើញថាមនុស្សស្រីហ្នឹងមុខលុយគេអសមត្ថភាពគឺមិនមែនទេគឺគេមានសមត្ថភាពគេអាចមានសមត្ថភាពមើលឃើញថាស្រីប្រភេទណាជាស្រីចាំតលីឲ្យសុំលុយប្រុសឬជាស្រីប្រភេទណាដែលចាំយកខ្លួនប្រាណទៅដកដូរជាមួយលុយឬក៏យកសម្រស់ទៅប្រណិបណានៅក្នុងមានជនទី3ជនទី4ដើម្បីទៅលុយអាហ្នឹងគេមើលឃើញគេដឹងថាមួយនេះមុខលុយអញ្ចឹងមនុស្សប្រុសនឹងមិនអត់សមត្ថភាពទី1គឺមានសមត្ថភាពមើលឃើញមនុស្សស្រីប្រភេទណាដែរទី2មនុស្សប្រុសមានសមត្ថភាពថាតើនៅពេលគាត់មានក្តីស្រឡាញ់ពិតប្រាកដចង់កសាងគ្រួសារមួយដើម្បីសុភមង្គលដើម្បីឲ្យខ្លួនឯងខ្លាយទៅជាប្តីល្អហើយមានបានប្រពន្ធល្អប្រពន្ធនេះគឺជាម្ដាយល្អជាមួយប្តីល្អគេត្រូវសម្លឹងមើលមនុស្សស្រីបែបណាដែលមានតុល្យភាពក្នុងការស្រឡាញ់ដើម្បីចាប់ដៃនេះកសាងជីវិតគ្រួសារអញ្ចឹងបើស្រីប្រភេទមុខលុយគឺគេអត់យកទេអានេះមនុស្សប្រុសគឺមានសមត្ថភាពមួយទៀតដែរអញ្ចឹងនៅក្នុងចំណុចទាំងពីរនេះគឺវាមានន័យគ្រប់គ្រាន់ដើម្បីជួយបញ្ជាក់ដល់ការមកស្រីបន្ថែមថាការស្រឡាញ់ពិតប្រាកដជាការស្រឡាញ់ផ្ដល់តម្លៃឲ្យគ្នារវាងប្តីប្រពន្ធគូស្នេហ៍ស្រីនិងប្រុសដើម្បីចាប់ដៃគ្នាកសាងជីវភាពគ្រួសារកសាងវងត្រកូលគ្រួសារបង្កើតគ្រួសារមានកូនមានចៅហើយដើម្បីឲ្យឈានទៅដល់គ្រួសារមួយពេញលេញត្រូវតែមានឪពុកម្ដាយកូនចៅជាគ្រួសារពេញលេញមួយដើម្បីស្គាល់កូនមួយតែធ្វើយ៉ាងម៉េចដើម្បីឈានទៅដល់គ្រួសារមួយស្គាល់កូនដើម្បីបំពេញនៃតុល្យភាពនៃអតិពលនៃការស្រឡាញ់ពិតប្រាកដគឺគេត្រូវរកដៃគូមួយណាដែលមានក្តីស្រឡាញ់ពិតប្រាកដដូចគ្នាមិនមែនក្តីស្រឡាញ់ពិតប្រាកដមានតែប្រុសដែលចាំតែឲ្យស្រីចុះឲ្យទៅហើយដូចពីចាំអសត់ថាស្រីក៏ជឿធ្លុះអានេះតែមិនប្រងរត់ដល់ងាប់ទៀតដល់ឲ្យអាលីអត់ដែរអញ្ចឹងមនុស្សស្រីគេធ្លុះក៏តែទៅចូលចិត្តនិយាយថាមនុស្សប្រុសដែលស្រឡាញ់ខ្ញុំពិតមានតែការផ្ដល់ឲ្យទោះខ្ញុំមិនខ្វល់ថាខ្ញុំយកលុយទៅធ្វើអីមិនខ្វល់ថាខ្ញុំយកលុយទៅចាយបែបណាខ្ជិះចាំស៊ីលេងលបាយហាយសូមបែបណាដើរលេងបន្ទាបដេញលេងហាយសូមបងលុះឡានទេបែបណាហើយយកលុយទៅលាដៃពីមនុស្សប្រុសដើម្បីយកទៅបំផ្លាញអានោះគឺជាស្រីគេធ្លុះដែលគេតែនិយាយបែបហ្នឹងដើម្បីគាត់ចិត្តខ្លួនឯងអញ្ចឹងត្រឡប់អត្ថន័យក្នុងក្រៅបន្តិចបងប្អូនខ្លះកូនមួយខ្លះគាត់ចាប់ដៃគ្នារកស៊ីតែគាត់មានការស្រឡាញ់គាត់ចាប់ដៃគ្នាទៅរកខំប្រឹងគាត់មានសមត្ថភាពឲ្យខាងស្រីអស់ហើយគាត់តែគាត់មានសមត្ថភាពថាអូនលុយនេះរកដល់លំបាកអូនទៅចាយមានកម្រិតអូនទៅចាំមើលថែមការបានល្អព្រោះនេះទីដើម្បីទិញម៉ូតូមួយដើម្បីយើងដឹកមើលទីផាសអាប់ទីឡានដើម្បីរកស៊ីនេះនោះគឺគេមានគំនិតតែភាសាប្រឹក្សាយោបល់នេះដើម្បីកសាងជីវិតគ្រួសារអញ្ចឹងគេមិនមែនមានចាំដល់ឲ្យសុខសាន្តទេពួកតែគាត់មានចាំដល់ឲ្យចំមនុស្សស្រីបើមនុស្សប្រុសមានការស្រឡាញ់គាត់មានតែការដល់ឲ្យចំមនុស្សស្រីវិញមនុស្សស្រីមានការស្រឡាញ់គាត់គឺចាំតលាដៃសុំលុយប្រុសចឹងហ្មងណាអញ្ចឹងហ្មងណាសំដីដែលនិយាយមួយម៉ាត់ចេញថាមនុស្សប្រុសការស្រឡាញ់គាត់របស់មនុស្សប្រុសគឺជាមានតែការដល់ឲ្យបានដល់ឲ្យសម្រាប់អ្នកធ្វើការដូចគាត់អត់ចង់បានអីទេគឺដល់ឲ្យទេដល់ឲ្យគាត់ទៅគាត់បានហើយអានេះគឺការដល់ដោយតុល្យភាពគ្នាហ្មងបាទឲ្យគាត់ទៅគាត់អង្គុយញ៉ាំនិយាយមួយយើងសប្បាយទៅឲ្យគាត់ទៅហើយរកស៊ីជិះទៅគឺមានការដល់ឲ្យអានេះគាត់ប្រកាសហើយអញ្ចឹងអត់ខុសទេប៉ុន្តែបើយើងចង់ឲ្យតម្លៃខ្លួនជាមនុស្សស្រីដែលមានការស្រឡាញ់ប្រកបក៏យើងត្រូវតែមានតុល្យភាពក្នុងការស្រឡាញ់គ្នាទៅវិញទៅមកដល់គ្នាទៅវិញទៅមកដែរយើងនេះមិនមែនជាស្រីមុខលុយជុះហើយចាំតែគេដល់ឲ្យការស្រឡាញ់ចាំតែគេដល់ឲ្យចំមនុស្សប្រុសមិនវិញអាចទៅធំដែរចាំលុយ